ឡំហើយជាខ្មែរដែលជឿទៅពុទ្ធរូបចិនខ្ញុំចិនខ្មែរខ្មែរអ្នកកាន់ពុទ្ធសាសនាខ្លាយទៅជាខ្មែរចិនមែនទេអញ្ចឹងបើយើងជឿពុទ្ធរូបចិនយើងនឹងខំប្រឹងពង្រីកនៅវប្បធម៌របស់ចិនហើយមិនត្រឹមតែពង្រីកវប្បធម៌របស់ចិនគឺថាបំភ្លេចវប្បធម៌ខ្លួនឯងតែយល់មកបំភ្លេចសិល្បៈខ្លួនឯងវប្បធម៌ខ្លួនឯងតម្លៃខ្លួនឯងហើយទៅលើកដំកើងជួនជាតិគេហើយទៅជួនជាតិគេឲ្យតម្លៃយើងមិនឯងបើគេមិនឲ្យតម្លៃយើងយើងឲ្យតម្លៃគេហើយមិនបានសុខទៀតតែយល់មកអញ្ចឹងបើយើងឲ្យតម្លៃគេគេឲ្យតម្លៃយើងមិនបានសុខខ្ញុំនឹងជាស្វាមីឲ្យតម្លៃភរិយាឲ្យតម្លៃស្វាមីឲ្យតម្លៃគ្នាទៅវិញទៅមកគឺមានតម្លៃរួមនៅសុខដុមរមនាក្នុងក្រុមគ្រួសារហ្នឹងតែនឹងមិនឲ្យតម្លៃគ្នាជ្រោះគ្នាមុខយ៉ាក់ដាក់គ្នារាល់ថ្ងៃអញ្ចឹងមកក៏នៅអញ្ចឹងហើយអាត្មាលើកឡើងហ្នឹងដើម្បីពញ្ញាក់ស្មារតីញាតិញោមពុទ្ធបរិស័ទឲ្យជ្រាបប៉ុន្មានហើយគ្រូស្ដីពុទ្ធសាសនាគឺយើងបូជាចំពោះព្រះពុទ្ធរូបចំពោះព្រះសង្ឃចំពោះព្រះធម៌នៅគ្រប់ទីកន្លែងតែយល់មកបាទពុទ្ធជីវានទានជាតិយ៉ាងគឺមានន័យថាយើងថ្វាយបង្គំយើងបូជាចំពោះព្រះពុទ្ធសកលលោកបាទយល់មកចំពោះព្រះសរីរៈធាតុជុំវិញសកលលោកចំពោះដើមពោធិ៍នៅគ្រប់ទីកន្លែងនឹងយល់មកក៏នឹងជាទ្រឹស្ដីពុទ្ធសាសនាអត់មានប្រកាន់ជាតិវណ្ណៈអីទេប៉ុន្តែបើសិនជាយើងមិនប្រកាន់គេមិនប្រកាន់អាហ្នឹងវាបានសុខតែញោមហើយយើងអត់ប្រកាន់គេប្រកាន់យើងសុខទេណែយើងអត់សុខទេគឺថាមួយប្រកាន់ហើយមួយមិនប្រកាន់ក៏នៅតែមិនសុខពួកគេមិនទទួលយកអ្វីដែលយើងជឿយើងគោរពយើងបូជាហើយយើងទទួលយកដូច្នេះយើងមិនបានសុខអញ្ចឹងហើយតលប្រមគ្នាបើយើងប្រកាន់ជាតិយើងគេក៏ប្រកាន់ជាតិគេអញ្ចឹងតើយើងខំប្រឹងឲ្យតម្លៃជាតិយើងគេខំប្រឹងឲ្យតម្លៃជាតិគេអញ្ចឹងតើហើយតម្លៃហ្នឹងពីណាមនុស្សគ្រប់សង្គមនឹងឲ្យគ្នាទៅវិញទៅមកឲ្យមានសុខសន្តិភាពប្រកបទេយកអញ្ចឹងហើយយើងជាខ្មែរជាអ្នកកាន់ពុទ្ធសាសនាទោះបីយ៉ាងណាក៏ដោយគឺត្រូវប្រកាន់ជាតិរបស់ខ្លួនឯងប្រទេសរបស់ខ្លួនឯងសិល្បៈរបស់ខ្លួនឯងតម្លៃរបស់ខ្លួនឯងទើបគេឲ្យតម្លៃដែរញោមហ៎បាទបើយើងមិនអត់តម្លៃខ្លួនយើងអត់គេអត់តម្លៃមិនហ្នឹងយល់មកគឺយើងត្រូវអត់តម្លៃខ្លួនយើងអញ្ចឹងហើយយើងដែលជាអ្នកជាពុទ្ធរូបត្រូវឲ្យតម្លៃទៅខ្មែរឲ្យតម្លៃទៅខ្មែរជាពុទ្ធរូបខ្មែរបានបច្ច័យទៅខ្មែរហ្នឹងយល់មកហើយពេលណាខ្មែរមានបច្ច័យខ្មែរមានជីវភាពទូធាខ្មែរហ្នឹងវាសុខចម្រើន
ណាខ្មែរនឹងមិនក្រខ្មែរនឹងធូរធារបើសិនជាជួនជាតិដតីមើងងាយក៏ពិបាកនឹងមើងងាយដែរហ្នឹងមកបើពីព្រោះយើងមានតម្លៃខាងសិល្បៈយើងមានតម្លៃខាងសម្ភារៈយើងមានតម្លៃនៅក្នុងជីវិតរបស់យើងចឹងហើយយើងត្រូវតែរក្សាតម្លៃរបស់យើងឲ្យតម្លៃខ្លួនយើងឲ្យតម្លៃជាតិយើងជាតិយើងនឹងឲ្យតម្លៃមកយើងវិញញោមហ៎ហើយជាតិគេនឹងក៏ឲ្យតម្លៃទៅតាមនឹងដែរអញ្ចឹងយើងសួរថាជាប្រពៃណីជាទំនៀមទម្លាប់បានជាឧបទ្ធរូបមកហើយអ្នកឆ្លាក់អ្នកគូរូបបានគូរូបដែលយើងស្គាល់គ្រប់គ្នាថានឹងជាឧបទ្ធរូបជឿរួចហើយមានឧបទ្ធរូបរួចហើយយើងត្រូវធ្វើពិធីអភិសេកទៀតបើញាតិញោមមិនបានធ្វើពុទ្ធាភិសេកយ៉ាងមិនដែរញោមយើងមិនយល់ណាអត់ដូចខ្លះទេចឹងដូចជាមិនឆ្លងដៃផុតពីធៀបធ្វើឲ្យអង្គយើងឡើងយើងណែដឹងខុសពីពេញលក្ខណៈជាពុទ្ធរូបពេញលក្ខណៈជាពុទ្ធរូបហ្នឹងបាទបើយើងគៀមបាទយើងគៀមក៏មានប្រសាសន៍ថាបើមិនបានធ្វើពិធីពុទ្ធាភិសេកពុទ្ធរូបហ្នឹងមិនឆ្លងពីដៃជាងចម្លាក់ជាងគូរូបហ្នឹងយល់មកអញ្ចឹងពុទ្ធរូបហ្នឹងនៅតែក្នុងដៃជាងមិនបានផុតពីដៃជាងមិនបានផុតពីកន្លែងដែលជាធ្វើហ្នឹងគាត់យល់ថាអញ្ចឹងអរហើយញោមអាចារ្យមានប្រសាសន៍ថាបើមិនបានធ្វើពិធីពុទ្ធាភិសេកមិនពេញលក្ខណៈពុទ្ធបរិមាហ្នឹងពុទ្ធរូបហ្នឹងមិនពេញលក្ខណៈហើយមិនពេញលក្ខណៈអីមិនពេញលក្ខណៈជាពុទ្ធឯកណាបំពេញលក្ខណៈជាពុទ្ធយើងមិនគួរនឹងផ្លាយសង្គមមិនគួរនឹងបូជាអញ្ចឹងញោមអាចារ្យឡាយនសួរថាពិធីពុទ្ធាភិសេកនឹងជាពិធីប្រពន្ធអ្នកបង្កើតឬក៏នរណាបង្កើតអញ្ចឹងញោមព្រះពុទ្ធឲ្យយើងជឿព្រះធម៌ញោមអ្នកណាឃើញព្រះធម៌អ្នកនឹងឃើញព្រះពុទ្ធអ្នកណាចេះព្រះធម៌យល់ព្រះធម៌ប្រតិបត្តិតាមព្រះធម៌អ្នកនឹងឃើញព្រះពុទ្ធជឿព្រះពុទ្ធញោមអញ្ចឹងអត់ពីព្រះសម្មាសម្ពុទ្ធទៅក្រោយពីព្រះអង្គបរិនិព្វានទៅតាមវាស្អីជំនួសព្រះពុទ្ធមានព្រះធម៌ញោមមានព្រះធម៌អញ្ចឹងព្រះធម៌នៅណាញោមព្រះធម៌ក្នុងចិត្តក្នុងចិត្តព្រះធម៌មិនមែននៅក្នុងគម្ពីរព្រះត្រៃពិដកទេព្រះធម៌នៅក្នុងចិត្តរបស់ញោមតែហេតុអីបានញោមថានៅក្នុងចិត្តមិនគំនិតក្នុងកាយបងចិត្តយើងលឹកមិនគំនិតក្នុងវិជ្ជាផងនៅក្នុងចិត្តទេចិត្តចិត្តនៅក្នុងកាយ
ពីព្រោះរូបយើងហ្នឹងមានចិត្តមានវិចារមានកាយហើយស្អីធំជាងគេចិត្តចិត្តចិត្តធំជាងគេអញ្ចឹងបើធម៌នៅក្នុងចិត្តហើយធម៌ហ្នឹងក៏នៅក្នុងកាយដែរធម៌ហ្នឹងក៏នៅក្នុងវិចារដែរតែបើធម៌មិននៅក្នុងចិត្តអត់មាននៅក្នុងទាំងអស់ហ្នឹងខ្លួនយើងទាំងអស់ហ្នឹងឯងអញ្ចឹងអញ្ចឹងបើតាមទ្រឹស្ដីនៃព្រះពុទ្ធគឺថាយើងជាព្រះពុទ្ធរូបមកផ្សាយអង្គមមកបូជាមិនប្រកាសថាព្រះពុទ្ធរូបនឹងជាព្រះពុទ្ធពិតប្រកាសទេណាយើងណាពីព្រោះកាលណាមកធម៌មិននៅក្នុងចិត្តរបស់យើងយើងមិនឃើញព្រះទេណាយើងយើងមិនឃើញរូបនឹងទេតែជាព្រះពុទ្ធទេអញ្ចឹងអញ្ចឹងធម៌នឹងជាតំណាងនៃព្រះសម្មាសម្ពុទ្ធមិនមែនរូបបដិមាហ្នឹងជាតំណាងពិតប្រកបរបស់ព្រះសម្មាសម្ពុទ្ធទេអញ្ចឹងយើងប៉ុន្តែអ្នកប្រាជ្ញឃើញមកអ្នកប្រាជ្ញឲ្យនឹងពុទ្ធប្រវត្តិបាននិយាយថាព្រះពុទ្ធនឹងមានលក្ខណៈយ៉ាងម៉េចខ្លះឃើញមកមានលក្ខណៈយ៉ាងម៉េចខ្លះហើយអ្នកប្រាជ្ញនឹងលោកចង់ឲ្យអ្នកដតីដតីនឹងមើលឃើញណែរូបនេះរូបពុទ្ធឃើញមករូបនេះរូបពុទ្ធចឹងអញ្ចឹងខំឆ្លាក់ខំគូធ្វើយ៉ាងណាឲ្យដូចនៅក្នុងពុទ្ធប្រវត្តិតើព្រះសម្មាសម្ពុទ្ធនឹងមានលក្ខណៈយ៉ាងណាខ្លះទោះបីជាខំគូខំឆ្លាក់យ៉ាងណាក៏ដោយក៏មិនដូចគ្នាខ្មែរឆ្លាក់ផ្សេងគូផ្សេងយួនចិនឆ្លាក់ផ្សេងគូផ្សេងថៃផ្សេងណាភូមាស្រីលង្កាឆ្លាក់ផ្សេងគូផ្សេងអត់ដូចគ្នាប៉ុន្តែមិនខុសគ្នាទាំងអស់វាត្រូវគ្នាខ្លះដែរយល់មកដូចជាកាយវិការរបស់ព្រះសម្មាសម្ពុទ្ធទ្រង់បែនភ្នែកទ្រង់ដាក់ប្រហ័សទ្រង់សមាធិហ្នឹងគឺថាដូចគ្នាទាំងអស់ណាយល់មកបើដូចគ្នាទាំងអស់ប៉ុន្តែប្រភពខុសខុសគ្នាជារបៀបចិនជារបៀបភូមាជារបៀបឯកលង្ការជារបៀបវិនាជារបៀបខ្មែរអញ្ចឹងទៅណាយល់មកអញ្ចឹងយើងត្រូវដឹងរបៀបដូចគ្នានិងរបៀបមិនដូចគ្នាលក្ខណៈដូចគ្នានិងលក្ខណៈមិនដូចគ្នាណាយល់មកយើងដឹងគ្រប់សពយើងអាចធៀបយើងអាចស្គាល់យើងអាចឲ្យតម្លៃជាតិយើងសិល្បៈយើងតែឲ្យតម្លៃវិជាគេសិល្បៈគេអញ្ចឹងយល់មកអញ្ចឹងប្រពុតពុតប្រកាសនៅណានៅក្នុងធัวនៅយកព្រោះអាពីពុតទៅមានធัวអញ្ចឹងធัวជាទីពឹងរបស់យើងទាំងអស់គ្នាអញ្ចឹងប្រពុតមិននៅក្នុងរូបទេយល់មកប្រពុតមិននៅក្នុងរូបទេបើចុះហេតុអីបានជាយើងធ្វើពុទ្ធវិស័យពីព្រោះអ្នកប្រាជ្ញបុរាណយល់ឃើញថាអាចពីពុទ្ធមានធម៌ហើយដើម្បីយកធម៌ទៅដាក់នៅក្នុងវត្ថុណាមួយរូបណាមួយត
រូវមានពិធីអាពិសេសរូវមានពិធីអតថាននេះយកយើងឆ្លងអតថានណាយើងទាំងអស់ឆ្លងឮឆ្លងស្ដាប់ពីការអតថានពីពុទ្ធិវិស័យគឺយើងសូត្រធម៌រំលឹកគុណបព្វតគុណបធម៌គុណបសោនិតិពេសោស្វៈខាតោសុគតិបាណោនៅព្រះសូត្រធម៌បារមី10ព្រះសម្មាសម្ពុទ្ធដែលទ្រង់បានត្រាស់នឹងទ្រង់បំពេញនឹងហើយសូត្រពហុតែញោមពុទ្ធជ័យមង្គលដែលព្រះអង្គបានឈ្នះមារនោះហើយយើងជឿថាយើងអតថានតាធម៌ទាំងអស់ហ្នឹងនឹងចូលទៅសន្ធិដ្ឋនៅក្នុងរូបហ្នឹងតែញោមរូបព្រះហ្នឹងណារូបដែលជាងឆ្លាក់ជាព្រះជាគូរូបជាព្រះហ្នឹងយើងជឿយើងអតថានទាំងអស់គ្នាថាធម៌ទាំងអស់ហ្នឹងដែលជាតំណាងរបស់ព្រះពុទ្ធនឹងសន្ធិដ្ឋនៅក្នុងរូបហើយយើងនឹងគោរពធម៌ហ្នឹងឃើញធម៌ហ្នឹងដូចជាព្រះព្រមធម៌មាននៅអញ្ចឹងយំព្រមធម៌មាននៅយ៉ាងឯងអញ្ចឹងរូបកាលពីមុនជាឆ្លាក់យកលៀកយកបថៅយកអញួរយកស្អីស្អីទៅដំកប់រូបទាំងប្រកែកទាំងប្រណេតទាំងបហោះគ្រប់កន្លែងទាំងអស់ដែរយំហ្នឹងជាវត្ថុមួយដតីដែលជាកំពុងតែធ្វើហាក់ដូចជាថ្មសរសាហាក់ដូចជាសំណង់សរសាហាក់ដូចជាកដាស់សរសាទេយំប៉ុន្តែពេលយើងជឿពីជាងមកយើងយកមកធ្វើពិធីពិសេសវាឆ្ងាយពីដៃនៃជាងផុតពីដៃនៃជាងវាយកមានប្រសាអញ្ចឹងជាងនឹងឡើងធ្វើចំបានទៀតហើយតែខ្ញុំហ៎ក៏ជាងឡើងធ្វើចំបានទៀតហើយយើងក៏យ៉ាងដែរតិចតិចប៉ះប្រកែកអីធ្វើមួយធំធំដល់មិនធម្មតានឹងរឿងឡើងហ៎តែខ្ញុំហ៎ក៏រឿងឡើងហ៎អញ្ចឹងជាពិធីមួយតម្លាយពីវត្ថុឲ្យទៅជាព្រះឲ្យទៅជាវត្ថុស័ក្តិសិទ្ធឲ្យទៅជាព្រះមែនតើមានធម៌មានណាយើងគោរពបូជាដូចជាព្រះអញ្ចឹងណាយើងណាបាទខ្ញុំយល់ហ៎អញ្ចឹងបើយើងមិនធ្វើពិធីអភិសេកតើយើងថ្វាយគុំបានយើងគោរពបូជាបានយើងហៅព្រះបានទេអបានញោមអញ្ញោមណាថាខោពីញោមចាញោមសាលៀបថាអត់ញោមសេងសេងស្ងៀមហើយញោមមានអ្នកស្រាប់តាមញោមសាលៀបគេតាមច្បាស់អត់ទេនៅកណ្ដាលច្បាស់ខ្ញុំអាណាថាខ្វាយកូនបានឯកូនអើគេតែប៉ុន្តែមិនទាន់មានទេឯកូនខ្ញុំផ្ទះខ្ញុំមានកញ្ចក់មួយមានបានខ្ញុំអត់ពិសាយឯណាទេអត់ឈូចុះខ្ញុំទៅសូមពីដល់ខ្ញុំចាយកទៅចាក់ពូអស់ពូអស់ចាំអីទេបានព្រះតែរត់ថាវិញហើយនិយាយចឹងខ្ញុំជឿខ្ញុំស្ដាប់គេខ្ញុំពិចារណាខ្លួនឯងយើងស្ដាប់គេយើងកុំអាចជឿព្រោះធម៌ព្រះនឹងថាសូមបីតែព្រះកុំអាចជឿព្រះយើងស្ដាប់ហើយពិចារណាខ្លួនឯងរកហេតុរកផលជាក់ស្ដែងយកទៅប្រតិបត្តិបើបានសុខពិតប្រកបចាំជឿណាញោមណា
ខ្ញុំបានសុខគាត់ប្រកាសឲ្យខ្ញុំជឿចឹងណាញោមទាំងងាត់អ្នកដតៃបានប្រែប្រអោព្រះនឹងខ្ញុំកុំអាចជឿងាត់អ្នកដតៃប៉ុន្តែក៏ជាការរៀនសូត្រដែរញោមបើយើងឃើញរូបព្រះនៅទីណារូបអីក៏ដោយរូបបដិមារូបកំនូអានេះយើងស្គាល់អស់រូបនឹងរូបព្រះហើយយើងថ្វាយបង្គំទៅអត់មានបាបទេតែញោមអត់មានបាបទេមានន័យថារូបឲ្យតែចិត្តយើងដល់ថារូបនឹងជាព្រះហើយយើងថ្វាយបង្គំយើងបូជាទៅយើងចិត្តយើងវាដល់ព្រះបាត់ទៅហើយតែញោមចិត្តយើងនៅឯព្រះឯណោះនៅឯធម៌ឯណោះមិននៅក្នុងរូបនឹងទេបាននៅត្រង់រូបនឹងទេណាញោមណាអញ្ចឹងបើចិត្តយើងដល់ហើយមានន័យថាម៉េចបានបានមានន័យថាស្អីស្អីក៏ដល់ដែរណាញោមបើចិត្តទៅហើយស្អីស្អីក៏ទៅដែរហើយបើចិត្តមិនទៅទេស្អីក៏មិនទៅដែរញោមណាបាទអូនមិនបែរលោកទេតែអញ្ចឹងធ្វើម៉េចឲ្យចិត្តយើងទៅហើយចិត្តយើងទៅមិនមានអតីតមកខំទេណាទៅខ្លួនយើងយើងជឿតែព្រះយើងថ្វាយបង្គំយើងគោរពបូជាទៅព្រះហើយព្រោះព្រះនៅណាចាំចាតែតែចាប់ខ្ញុំកុំភ្លេចតែតែចាប់ទៅជំនាញខ្ញុំណាកាត់ទៅជំនុំកណាចង់ទៅលាអញ្ចឹងតែអត់បានទៅចិត្តបង្អោទៅដល់បាទព្រោះចិត្តនឹងលឿនណាចិត្តនឹងធំណាបាទអញ្ចឹងដូចយើងអានប្រៃបេដោអញ្ចឹងយើងមិនឃើញក្តាស់ទេឃើញព្រះទេតែយកចឹងបើចិត្តយើងដល់ព្រះមិននៅនឹងទេព្រះនោះអឺនឹងចឹងហ្នឹងយើងត្រូវតាមដែរចិត្តយើងចឹងហ្នឹងយល់មកអាហ្នឹងគឺជាសច្ចៈភាពនៅក្នុងចិត្តរបស់យើងហ្នឹងនៅក្នុងជីវិតរបស់យើងហើយចិត្តហ្នឹងមិនត្រូវតែលឿនប៉ុណ្ណឹងទេគឺចិត្តហ្នឹងធំទៀតទោះបីជាព្រះហ្នឹងឧបត្តណាក៏នៅក្នុងចិត្តហ្នឹងដែរបើមិនចូលឲ្យអត់ទៅទេព្រះឧបត្តណាពីសាងព្រះឧបត្តណាក៏ដាក់នៅក្នុងចិត្តយើងចូលដែរតែយល់មកចិត្តយើងឃើញទាំងអស់ហើយស្អីក៏ដោយនៅក្នុងចិត្តហ្នឹងទៅមកចាំយល់ឲ្យទៅដឹកដល់ទៅដល់លឹកដល់ទៅដល់ទៅដល់តែយល់មកដឹកដល់បន់កើតមានដឹកដល់បាបកើតមានតែយល់មកអញ្ចឹងការធ្វើពិធីអភិសេកនេះគឺដើម្បីឲ្យចិត្តយើងវាដល់ត្រៃចិត្តយើងវាមិនដល់ណាញោមក៏មានប្រសាមិញថារូបនឹងនៅក្នុងដៃជាទៅបែរតែមិនដល់ជាមិនដល់ដៃទៅដល់យើងតែណាអារម្មណ៍យើងក៏ជ្រះរូបនៅតែក្នុងដៃជាវិញណាទៅបែរយើងជឿមិនដល់អង្គទៅដល់ឃើញទៅនៅណោះឃើញនៅក្នុងដៃជាឃើញនៅក្នុងដៃជាណាចិត្តនឹងវាមិនដល់ណាណាពីនៅក្នុងនោះអញ្ចឹងមានធ្វើពិធីមួយឆ្លងអូនឈៀសណាញោមធ្វើពិធីមួយឆ្លងធ្វើពិធីមួយអភិសេកថាលែងនៅក្នុងដៃជាហើយលែងនៅក្នុងរោងជាហើយលែងជាដុំថ្មហើយលែងជាវត្ថុធម្មតាហើយគឺជាព្រះបន្តប្រកាសរបស់យើងណាញោមអញ្ចឹងបើចិត្តរបស់យើងដល់អញ្ចឹងមានន័យថាម៉េចមានន័យថាលែងសាំងបងលែងស្ទាក់ស្ទើរលែងរវល់រវាយគឺថាស្ងាត់ពិតជាព្រះហើយតែញោមពិតជាព្រះហើយបានធ្វើពិធីលោកកសោធរយើងកសោធរហើយបានធ្វើទានរសាស្រោភិវលីផ្សេងផ្សេងផងគឺថាច្បាស់ពិតជាព្រះហើយតែញោមមក
តែធ្វើចិត្តរបស់យើងទៅដល់ហើយយំហ៎ហើយយំយល់ណាយំខ្ញុំពិចារណាតាមទៀតណាយំហ៎ក៏មកជឿអាត្មាទាំងអស់មកយកពិចារណាមើលទៀតទៅត្រូវបងលោកតៃទីហ្នឹងហើយអញ្ចឹងរឿងហ្នឹងសំខាន់ណាស់ខ្ញុំហ៎យ៉ាងទី1យើងឲ្យតម្លៃខ្មែរយើងគឺខ្មែរអ្នកឆ្លាក់រូបហ្នឹងរចនាបថខ្មែរពីការពីខ្មែរថែរក្សាខ្មែរខ្មែរហ្នឹងបានសុខបានចម្រើនទី2គឺថាថែរក្សាវប្បធម៌របស់យើងគឺថាយើងគូយើងឆ្លាក់យ៉ាងណាយ៉ាងណាជីវវត្តធម៌ដូនតារបស់យើងតពូជពូវងតកូនទោះបីយើងអស់បន់ទៅក៏នៅកូនចៅកូនចៅនៅស្គាល់អូព្រះខ្មែរហ្នឹងនៅព្រះចិនហ្នឹងតែយើងនៅអចិត្តរបស់យើងនៅក្នុងខ្មែរនៅក្នុងតម្លៃខ្មែរលើខ្លួនឯងនឹងឯងផងហើយចិត្តរបស់យើងមើលទីឃើញប្រពន្ធក៏ប្រកបគាត់នឹងគឺតាមពុកម្ដាយរបស់អញបានជាមកបានផ្ាយសង្គមបានបូជារອບឆ្នាំនៅមកហើយអញ្ចឹងនៅនៅក្នុងវងតកលជានិចទេញោមនៅក្នុងជាតិជាខ្មែរជានិចផងនៅសូមបញ្ញោយំប៉ុណ្ណឹងឲ្យច្បាស់រឿងអភិស័យនឹងញោមណាបើញោមមិនអភិស័យក៏បានដែរតែឲ្យតែចិត្តរបស់ញោមដល់តែបើចិត្តមិនដល់ទេអមវិស្ទៈស្ទើរញ៉េរញ៉ៃសំញាំគឺត្រូវតែធ្វើពុទ្ធិវិស័យយល់មកចិត្តយើងអត់ស្រឡាញ់ហ្នឹងហើយធ្វើម៉េចឲ្យចិត្តយើងដល់ព្រះនៅក្នុងចិត្តយល់